ថ្ងៃនេះកូនទាំងពីរអង្គណៃចន្ទរិទ្ធហើយនិងឆាវ័នជាឯកជនបន្តការសិក្សានៅប្រទេសស្រីលង្កាប្រព្រឹត្តទៅនៅថ្ងៃទី17កញ្ញា2024ជាសំណាក់សិស្សដែលគង់នៅវត្តសាស្ត្រសាកដាខ្ចាស់ខេត្តបន្ទាយមានជ័យហើយស្របនឹងខ្ញុំប្រកាសអាត្មភាពត្រូវទៅប្រទេសកូរ៉េផងលហើយអត់បានជូនដំណើរទៅដល់ពលានយន្តហោះឬក៏មិនបានទៅដល់ប្រទេសស្រីលង្កាទេគឺជូនធម្មវត្តហ្នឹងហើយសូមប្រគេនពរឲ្យសាមណសិស្សទាំងពីរអង្គបានជោគជ័យក្នុងការសិក្សាហើយសង្ឃឹមថាពេលរៀនចប់នឹងត្រឡប់មកជួយមាតុភូមិយើងវិញព្រោះមាតុភូមិដ៏កំសត់របស់យើងនេះត្រូវការអ្នកចេះដឹងដើម្បីជួយហើយសង្ឃឹមថាចំណេះដឹងទាំងអស់នេះនឹងបានជួយនៅពេលរៀនចប់ពេលត្រឡប់មកវិញអញ្ចឹងគឺថាទឹកដីស្រុកកំណើតមាតុភូមិនេះគឺជាទឹកដីដែលយើងមិនអាចបំភ្លេចបានឡើយទោះបីទៅដល់ទីណាកន្លែងណាហើយក៏ដោយទោះបីទៅដល់ប្រទេសគេដែលជឿនលឿនសម្បូរបែបយ៉ាងម៉េចក៏ដោយប៉ុន្តែអនុស្សាវរីយ៍ដ៏ជ្រាលជ្រៅដែលយើងកើតលើផែនដីនេះកើតនៅប្រទេសនេះធ្វើឲ្យយើងតែងតែនឹកដល់អនុសាវរីយ៍ទាំងឡាយហើយយើងត្រូវតែតបគុណសងគុណដល់ផែនដីនេះដែលផ្ដល់កំណើតឲ្យយើងមានមាតាបិតាមានបុព្វការីជនមានលោកគ្រូអ្នកគ្រូអ្នកស្រុកអ្នកភូមិជាពិសេសពុទ្ធបរិស័ទដែលជួយចិញ្ចឹមបីបាច់ថែរក្សាយើងប៉ុន្តែមុននឹងជួយដល់សង្គមជាតិមុននឹងជួយដល់ពុកម្ដាយមុននឹងជួយដល់ក្រុមគ្រួសារគឺផ្ដើមចេញពីការជួយខ្លួនឯងអញ្ចឹងទេសង្ឃឹមថាការនិមន្តទៅនេះគឺត្រូវជួយខ្លួនឯងហ្នឹងហើយដូចយើងដឹងទាំងអស់គ្នាហើយថាបើខ្លួនឯងជួយមិនបានផងទៅជួយអ្នកដទៃយ៉ាងម៉េចបានអញ្ចឹងសូមសំណាក់សិស្សបដញ្ញាយ៉ាងម៉េចតាមប្រតិគិតខ្លួនឯងចោះណាសូមនិមន្តគណៈសូមឱកាសពីលឪដើម្បីធ្វើការបដញ្ញាចិត្តសូមចម្រើនពរដល់ញាតិញោមពុទ្ធបរិស័ទទាំងអស់ទាំងក្នុងនិងក្រៅប្រទេសខ្ញុំកណាអាត្មាភាពនឹងត្រូវបន្តការសិក្សានៅឯប្រទេសស្រីលង្កាអញ្ចឹងខ្ញុំកណាអាត្មាភាពសូមធ្វើការបដញ្ញាចំពោះព្រះភ័ក្រល្អើនឹងខប់និងខិតខំប្រឹងសិក្សារៀនសូត្រតន្ទិញស្វាធ្យាយយកចំណេះវិជ្ជាដាក់ក្នុងខ្លួនដើម្បីជួយដល់ខ្លួនឯងផងជួយដល់សង្គមដល់គ្រួសារផងដល់ប្រទេសជាតិទាំងមូលផងបើសិនជាកត្តាសុខភាពខ្ញុំកណ្ណាអាត្មានៅតែប្រព្រឹត្តទៅបានខ្ញុំកណ្ណានឹងខំប្រឹងសិក្សារៀនសូត្រមិនធ្វើឲ្យល្អខកបំណងក៏ដូចជាខ្ញុំប្រុសខ្ញុំស្រីខកបំណងឡើយសូមអរព្រគុណសូមក្រាបថ្វាយបង្គំល្អូវនិងចម្រើនពរដល់ញាតិញោមពុទ្ធបរិស័ទគ្រប់ជាពិសេសញោមប្រុសញោមស្រីរបស់អាត្មាថ្ងៃទី17ខែកញ្ញានេះខ្ញុំប្រកាសអាត្មាភាពក៏និមន្តទៅបន្តការសិក្សានៅវត្តនៅប្រទេសស្រីលង្កាដែលជាសាមណសិស្សរបស់ប្រសាទស្រះកណាខ្ចាស់ដែលតែងតែល្អូវច័ន្ទសិជននឹងថែរក្សាផងនឹងពុទ្ធគង់ផងតាំងពីប្រមាណ
ជា3ឆ្នាំដែរខ្ញុំកណានឹងសូមអរប្រគុណនឹងសូមប្រគេនពរលើដែរទៅប្រទេសកូរ៉េសូមលើសុខសុខភាពតាមផ្លូវហើយខ្ញុំកណាសូមបដិញ្ញាចិត្តថាទៅបន្តការសិក្សានៅប្រទេសស្រីលង្កាបើសិនជាមានជោគវាសនាល្អយ៉ាងណាក៏នឹងមកជួយនៅវត្តប្រាសាទស្រះកដាខ្ចាស់ក៏ដូចជាទីកន្លែងប្រពុទ្ធសាសនានានាសូមអរគុណអរប្រគុណ។